គុនខ្មែរជាគេដំណែពីដូនតា មានប្រវត្តិដ៏យូរលង់ មានប្រវត្តិដ៏អស្ចារ្យ សិល្បៈក្បាច់គុនដែលល្បីក្នុងលោកកា ប្រទេសជាច្រើននៅក្នុងលោកតែងតែពួតសរសើរថាក្បាច់គុនខ្មែរខ្លាំងប្រៀបដូចដំរីសាយ គ្រាន់តែវាយមួយដៃផាំងលន់ថ្មងលងឿង ក្បាលជង្គង់ហោះកែងឆេះ អាចស្លាប់បាត់សងខាយ វាវត្តកន្ទុយកែងមកខ្លាំងដូចខ្លាយ គ្រាន់តែលឺតែខ្មែរវាយ អ្នកខ្លះញយដូចឆ្មា ក្បាច់ខ្មែរពិតជាខ្លាំង មិនមែនតែខ្ញុំចេះតែថា បើមិនជឿសាក់មើល ទឹកតែខ្លាំងប៉ុណ្ណា វាច់ពី1ទៅ1 គ្មានកាព្លេខ្លាច់ណាណា គ្មានកាព្លេខ្លាច់ណាណាទេយើ សិល្បៈ សិល្បៈគុនខ្មែរយឺ សិល្បៈ សិល្បៈគុនខ្មែរ សិល្បៈ សិល្បៈគុនខ្មែរយឺ សិល្បៈ សិល្បៈគុនខ្មែរ គាត់តែភ្លេចទៅគុំផ្លែដែលញាក់ជើងអត្រេតត្រេត ហក់ទៅធាក់មកជើងម៉ាយ កាប់អាចារ្យលន់តផុសដូចកំភ្លើងគេបាញ់បាំង កណ្ដាប់ដៃមហាកម្លាំងខ្លាំងដូចអរុតក្រោះ កលាបសក់ឲ្យបកព្រាមឈាមដូចជាពុះអស់ហោឈាមមិនតាមចំបោះ ស្ទុះហូតទាំងអស់ គ្មានតែមើលក្របចឡើងផ្ទះដៃមនីមនី ហើយលន់មាត់គ្នា តែកម្ពុជាពិតជាខ្លាំង មើលទៅគូប្រកួតសន្លប់ដូចជាត្រីអាង ប៉ះអ្នកខ្លាំងដូចជាត្រីអាង ឲ្យដូចជាត្រីអាងអញ្ចឹងហើយ។